OK អ្នកគ្នាអ្នកគ្នាមានឆ្ងល់ថាភ្លៀងងាកមិញមិនបានភ្លៀងអញ្ចឹងអាហ្នឹងចំហាយភ្លៀងមកពីខាងប្រទេសសៀមណាអាហ្នឹងចំហាយទឹកឯងចំហាយភ្លៀងដែលសល់ពីសៀមតិចតិចអញ្ចឹងវាចំហាយមកដល់ខ្មែរយើងហើយអឺអញ្ចឹងការបន់ស្រន់របស់អ៊ីដែលខ្ញុំជួបល្ងាចមិញពិតជាស័ក្តិសិទ្ធិមិនគាត់បន់ភ្លាមថា5នាទីក្រោយមកចំហាយភ្លៀងមកតិចតិចអញ្ចឹងចំហាយហ្នឹងគឺចំហាយភ្លៀងមកពីប្រទេសថៃទេប្រទេសសៀមទេអញ្ចឹងអ្នកគ្នាកុំយល់ច្រឡំថាភ្លៀងអីខ្លាំងអត់ទេអាហ្នឹងក៏ចំហាយចំហាយទឹកតិចតិចមកពីប្រទេសសៀមប្រទេសសៀមកំពុងតែលិចលង់អញ្ចឹងវាភ្លៀងខ្លាំងនៅប្រទេសសៀមអ៊ីនិយាយមិញខ្ញុំឲ្យធូបទៅគាត់បន់សិនរបៀបចែកអ្នកគ្នាសូមឲ្យប្រទេសសៀមភ្លៀងលិចទឹកឲ្យអស់ទៅអូខ្ញុំលើចឹងហើយហើយគាត់មកប្រាប់ថាយើងត្រូវត្រូវឲ្យឲ្យប្រទេសសៀមនោះលិចទឹកត្រូវឲ្យភ្លៀងលិចទឹកមកស្ទុះ5នាទីក្រោយមកភ្លៀងមែនទេចំហាយភ្លៀងភ្លៀងយើងតិចតិចមកខ្មែរយើង។